បាទសួស្តីបាទពូម៉ែបងប្អូនជាកសិករថ្ងៃនេះខ្ញុំសូមបង្ហាញយីតាក់ទ័រឆ្នៃបាទយីតាក់ទ័រឆ្នៃហ្នឹងបាទខាងលើហ្នឹងគឺអានេះបោះថៃបងប្អូនបោះថៃផលិតផលនៅថៃតែអតិជនគាត់ទិញនៅថៃតែឥឡូវយកមកឲ្យខ្ញុំកែកែកែថ្មីដោយសារបែបហ្នឹងគឺវាធ្វើទុកវាឆាប់បាក់បងប្អូនបាក់ហើយអតិជនយកមកបានប្រើបាន23ខែ3ខែវាបាក់នេះបាទបាក់នេះម្ដងបាក់ឡាបក្នុងនេះម្ដងបាក់ឡាបអាក្នុងនេះម្ដងបាទអាខាងនោះបាក់ម្ដងមកតអស់វាបាក់ច្រើនដង3ដងហើយអតិជនគាត់គាត់ទិញមកពីថៃតែឡូវបានយកមកខ្ញុំកែបាទខ្ញុំកែហើយការកែច្នៃយីហ្នឹងគឺវាមានបែបវាច្រើនណាបងប្អូនបាទទៅតាមតម្លៃតែឥឡូវខ្ញុំសល់យីឡានមួយបាទបងប្អូនមើលណាយីឡានយីឡាននេះមើលទៅដូចជាយីឡានពួកអាម៉ាតនមួយតនកន្លះមួយតនតែយើងអាចកាត់បានបងប្អូនមើលនេះយើងកាត់វាបាទឥឡូវខ្ញុំបានកាត់វាដោយសារថតវីដេអូសូវច្បាស់ថ្ងៃពេកបាទខ្ញុំកាត់ដកអីចេញបាទដកវាដើម្បីឲ្យប្រវែងវាមកឲ្យបានប៉ុណ្ណាបោះគេបាទនេះប្រវែងវាខ្ញុំកាត់ដកអីចេញដកចេញបាទពេលយើងដកចេញហើយយើងបញ្ចូលចូលនេះមកបាទណាបាទតែឥឡូវដោយសារអត់ទាន់មកផ្គុំទេបងប្អូនគ្រាន់តែបង្ហាញតែខ្ញុំផ្គុំហើយខ្ញុំនឹងបង្ហាញវីដេអូនៅមួយសារទៀតណាបងប្អូនមើលមើមបាទមើមបងប្អូនមានយីឡានបែបនេះបងប្អូនអាចឆ្នៃធ្វើយីតាក់ទ័របានយីតាក់ទ័រឆ្នៃបាទបងប្អូនមានបាទបងប្អូនមើលបាទនេះបងប្អូនមានយីឡានបែបនេះអីបងប្អូនអាចយកមកកែធ្វើយីតាក់ទ័របានហើយមុំបាទហើយបើមានបាទប្រភេទផ្សេងក៏បងប្អូនអាចកែច្នៃបានដូចគ្នាបាទជាងជាងនេះមើលបាទនេះខ្ញុំកាន់កែនោះផ្សារបញ្ចូលទៀតអត់បាក់ទេអត់ភីខ្លាចបាក់ទេផ្សារហើយគេតាបទៀតបាទអត់បាក់ទេបាទតានីបាទហើយបងប្អូនមានមានអាបែបនេះក៏យើងច្នៃបានហើយបានយីតាក់ទ័រដូចគ្នាបងប្អូនមើលប្រើអាក់បាទនេះប្រើរទីលប្រើអាក់សេហើយបងប្អូនចង់កែធ្វើចេះក៏បានដែរបងប្អូនមើលចង់បងប្អូនចង់មើមយ៉ាងអីបងប្អូនណារបស់គេហ្នឹងយើងអាចកែធ្វើចេះបានដូចគ្នាយើងដល់កាត់នេះចេញយើងកាត់ដកអាឡាមចេញមកយើងដាក់ភ្ជាប់ជាមួយធ្វើជើងចាប់ចេះអានេះបានដូចគ្នាបងប្អូនបាទចង់ឆ្នៃទៅចេះក៏បានបាទគឺគុណភាពបាទគុណភាពល្អដូចគ្នាពួកនេះបោះឡានបាទឡានពួកម៉ូតូនអត់ហើយវាធន់ដែរពួកហ្នឹងគឺបាទវាធន់ហើយពេលខូចអាអាក់នេះយើងអាចដូរបានបាទអាក់ម្សេនេះរទីលបាទប៉ុណ្ណឹងគឺជាប់ប្រើបានបាទពេលខូចអីគឺយើងអាចបាទដោះដូរស្រួលអានេះប្រើបាក់ប្រើប្រើប្រើអាក់ប្រើបាទប្រើអាក់ប្រើបាក់ហើយនេះក៏ស្រួលដូរដែរបាទបាទវាមានបាក់វានៅក្នុងនេះបាទបាក់វាគឺបាក់រន្ធ25លីបាទហើយមានក្បាលក្រេះបាញ់ខ្លាញ់អានេះក៏ដូរបានដែរគាត់ថានេះពិបាករោបាទអានេះពិបាករោបន្តិចតែបើបងប្អូនមានយីឡានចាស់ចាស់អីអាចកែធ្វើអញ្ចឹងបានដូចគ្នាអានេះខ្ញុំវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនចង់បានយីឆ្នៃតាក់ទ័រឆ្នៃអីបងប្អូនអាចកំងខ្ញុំបានបាទខ្ញុំអាចធ្វើបានទៅតាមដែលបងប្អូនត្រូវការតែតម្លៃនិងគុណភាពទៅតាមគុណភាពទៅតាមតម្លៃបាទតម្លៃនឹងធូរអានឹងក៏គុណភាពវាក៏វាធូរដែរណាបងប្អូនបើយើងធ្វើចង់បានតម្លៃធូរគុណភាពវាក៏ធូរតែបើយើងចង់បានតម្លៃរឿងបាទថ្លៃហើយជាងធម្មតាជាងតែធ្វើឲ្យចង់បានតែចំណេញបាទខ្លះបានធ្វើកើនតែបើធ្វើទៅទល់ដើមខាតអីអានធ្វើអត់កើតទេតែបើបងប្អូនចង់បានតម្លៃរឿងធូរអានឹងក៏ជាងគេបន្ថយគុណភាពតែអានឹងគឺយ៉ាប់បាទអានឹងយ៉ាប់មែនទែនបាទវាឆាប់ពេលខ្ញុំដោះមើលក្នុងនេះវាប៉ុណ្ណមេដៃតូចតូចបាទផ្ដាងវាតូចវាអន់តែបើកាត់ដាក់ទៅចេះក៏ល្អដែរនេះ បងប្អូនកាត់ដាក់ទៅចេះមកល្អហើយ។ បើបងប្អូនចង់បាន ខ្ញុំចង់បានឲ្យខ្ញុំធ្វើអុយ ខ្ញុំធ្វើបែបនេះ ខ្ញុំធ្វើបែបនេះល្អ វាខូចដោះដូរងាយ បាទ ស្រួល ហើយផ្ដាងវា ផ្ដាងវាឃើញចេះធន់ បាទ មិនងាយខូចទេ ហើយវាល្អដែរ។ បាទ ប៉ុណ្្នឹងទេបងប្អូន សូមសម្រាប់នឹងសិន ហើយចាំមើលខ្ញុំធ្វើវីដេអូជូនបងប្អូនមកវគ្គក្រោយទៀត។ សូមអរគុណ។